mới được. Ừ, ba cơ mà. Ok. بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، السلام عليكم ورحمة الله وبركاته. Alhamdulillah បងប្អូនជាទីគោរពនិងជាទីរាប់អានថ្ងៃនេះគឺយើងជួបគ្នានៅថ្ងៃនេះ inshallah ឃើញថាថ្ងៃនេះគឺជាថ្ងៃទី27នៃខែ Ramadan អញ្ចឹងយើងចិត្តរួចហើយនៅសល់តែយ៉ាងយូរ3ថ្ងៃទៀតតែប៉ុណ្ណោះយើងនឹងបែកគ្នាពីខែ Ramadan ដែលមេរៀនរបស់យើងក៏យើងបានបញ្ចប់ផងដែរពាក់ព័ន្ធទៅនឹងអ្វីដែលយើងលើកឡើងពាក់ព័ន្ធទៅនឹងហុកកុំបួសនិងហូកុំពាក់ព័ន្ធទៅនឹងខែរ៉ាម៉ាដានដែលមានដូចជាអ៊ីទីកាហ្វជាដើមដែលយើងបានបញ្ចប់ហើយដល់ថ្ងៃនេះគឺយើងជួបដល់បាបមួយទៀតបាបសោមតតវៈវមាលុហ៊ីអានសោមីហ៊ីគឺជួបដល់បាបបួសសុណាត់និងអ្វីដែលគេហាមមិនឲ្យបួសយ៉ាអញ្ចឹងពាក់ព័ន្ធទៅកណាណូដដសាក្នុងគីតាបនេះគឺយើងនិយាយអំពីគីតាបសៀមណាគីតាបបួសនឹងមសាឡាហ៍នឹងហូកុំពាក់ព័ន្ធទៅនឹងការបួសដែលអ្វីដែលយើងបានចាប់ដើមកន្លងមកគឺយើងនិយាយឬក៏លើកឡើងពីហុកុំដែលបួសនៅក្នុងខែរ៉ាម៉ាដានហើយហុកុំដែលពាក់ព័ន្ធទៅនឹងខែរ៉ាម៉ាដានដែលថ្ងៃនេះគឺយើងនឹងបន្តនៅក្នុងបាបបួសសុណាត់ដែលមានន័យថាបួសដដែលក៏ប៉ុន្តែជាអ៊ីបាដាតសុណាត់ដែលធ្វើនៅខាងក្រៅឬក៏រួចពីខែរ៉ាម៉ាដានយ៉ាអញ្ចឹងបាបសោមតតវៈតតវៈគឺចង់សំដៅទៅលើការបួសបែបសុណាត់យើងដឹងហើយថាបួសជួនកាលវាវ៉ាយ៉ាប់ជួនកាលវាសុណាត់បួសមានវ៉ាយ៉ាប់មានសុណាត់បួសដែលវ៉ាយ៉ាប់ដូចជាបួសរ៉ាម៉ាដានបួសកាហ្វារ៉ាបួសហ្វីឌីយ៉ាណាបួសរ៉ាម៉ាដានបួសកាហ្វារ៉ាបួសផាពិន័យក្នុងកុំអ៊ីស្លាមឬក៏ហ្វីឌីយ៉ាណាដល់ពេលសងពេលយ៉ាងនោះគឺដូចជាបួសវាធ្វើហាជីអញ្ចឹងជាដើមវាយ៉ាក់ وقد يقول تطوعا ហើយបួសជួនកាលវាការទៅជាបួសសុណាត់ផងដែរណាអញ្ចឹងពាក្យថាតតវៈគឺការធ្វើនៅការតអាត់ការអនុប្រព្រឹត្តនៅការតអាត់ទៅចំពោះ Allah Subhanahu wa ta'ala ណាولكنه يطلق اصطلاحا على فعل الطاعه غير الواجبه ក៏ប៉ុន្តែគេសំដៅទៅលើការធ្វើនៅអំពើតអាចដែលមិនមែនជាការវ៉ាយិបហើយក៏លុហ្វារីដតុនអូតតវៈដោយគេនិយាយថាវាជាហ្វារទូឬក៏តតវៈបើនិយាយថាតតវៈនោះគឺក្រៅពីហ្វារទូចូលទៅក្នុងលក្ខណៈសុណាត់វ៉ៃឡាហ្វលអស្លូអានតតវៈហ្វាលតាអបាទពំនោះទេគឺបើយើងគិតលេខមើលទៅលើអសលអសលរបស់ដើមពាក្យតតវៈនេះគឺសំដៅទៅលើការធ្វើនៅអំពើដែលតអាត់សវ៉ាអ៊ុនកានតហ្វារីដតុនអូណាហ្វីឡាសំបីតែវាជាហ្វារទូឬក៏ជាសុណាត់ក៏ដោយក៏គេហៅថាតអាដែរអល់ឡោះស៊ុបហានាហូវតាឡាមានបទូលថាអ៊ីនណាសហ្វាវ៉ាល់មរវ៉ាតមីនឆាអ៊ាអ៊ីរីឡាហ្វាមានហជ្ជលបៃតអវីតមរហ្វាឡាយូណាហាឡៃហ៊ីអៃយតវ៉ហ្វាប៊ីហ៊ីម៉ាومن تطوع خيرا فان الله شاكر عليم قدنا ان الصفا والمروه نم صفا ونم مروه ជាស្ថិតក្នុងចំណោមអត្តសញ្ញាណសញ្ញាសញ្ញារបស់ Allah Subhanahu wa ta'ala ដូច្នេះអ្នកណាហើយទៅធ្វើហាជីនៅបៃតុលឡាហ៍អល់ហារ៉ាមឬក៏ធ្វើអ៊ុំរ៉ាអត់មានទោះបីអ្វីទេដោយគេតវ៉ាហ៍នៅជុំវិញភ្នំសូហ្វានិងមរវ៉ាមានតវ៉ាជុំវិញតវ៉ានៅរវាងភ្នំសូហ្វាហើយនឹងមរវ៉ាសាអ៊ីណាសាអ៊ីនៅសូហ្វាហើយនឹងមរវ៉ាវ៉មាន់តតវ៉ាខៃរ៉ាន់ហ្វាអ៊ីនណាឡោះឆាគីរុនអាលីមណានណាហាដាធ្វើអំពើតអាត់ណាតតវ៉ាគឺធ្វើប្រការសុណាត់ណាតតវ៉ាហ្នឹងគឺតតវ៉ាលីឡាគឺធ្វើដោយស្ម័គ្រចិត្តជាពរ Allah Subhanahu wa ta'ala ហើយអ្នក Allah Shakir Un Alim ប្រកាសថា Allah Subhanahu wa ta'ala ជាអ្នកដែលដឹងជាអ្នកដែលថ្លែងអំណរគុណ
أي من فعل الطاعة لله فإن الله شاكر عليم. أي من فعل طاعة لله تطوع لأن يعني كي جن بنجأ نحن عيات دي كي لغة لان بي بنجأ بي هذا تطوع تطوع أنا يعني كي تهر نو أمبر طاعة جب الله سبحانه وتعالى. فالأصل في التطوع أنه فعل الطاعة واجبة كانت أو لا. أصل بي كي تطوع أنا يعني كي كاتفه إبارات جلعنا طاعة جب الله سبحانه وتعالى سنبايا تاي واجب كدائي من واجب كدائي. لكنه عرفا بين الفقهاء هو التطوع بعبادة غير واجبة. كبتاي أبدا كيسكول نحن نوم فقهاء نأو علماء في كاربا جن في هذا التطوع نيكي سمداو تلو كاتو عبادة دائما ماشي واجب. وصوم التطوع من محاسن الدين الإسلامي هاي بوه تطوع نيكي جي بروبيت ني جمناج الله نبيب أشعر ني سسنا إسلام ربا جن. ومن رحمة الله عز وجل بعباده أنه جعل للفرائض تطوعات ترقع ما حصل فيها من نقص فصوم التطوع يكمل به الفرائض يوم القيامة. أي يكمل به الخلل الحاصل في صوم الفرض. هاي أم بي رحمة رب الله سبحانه وتعالى كي الله سبحانه وتعالى بنكار آمين فرضو رارال أمال أمال لا فرضو تو أكو مين سنة مين تطوع دم باي بم بين نو كا خوا خات دو جي بو سنة چن كو بم بين فرضو نو تغي كي يامات مين لتا بم بين نو چن لا پرحان دا خوا خات چم نوج دا خوا خات ربا جي نو تغي كي يامات أم بي كا بو فرضو دو سا بسا نجي خوا خات بو ربا جي مين نجي دام كي بو ربا جي مين فر فر تو سا اي نا لا نو لا رو كو چم نوج خوا خات چي چران تيت چم نوج خوا خات چي چران نو بو فرضو نو كي آج بم بين دوي amalan sunat nei ampeu fardu nang nei ba nei ka bu sunat nang wa li hadha ma min ruknin min arkanil islam illa walahu tatawwu do chnai ha jeung khoe tha rukon na ka doy amal da chu rukon islam tong ah hung taeng tha min sunat no khong nang fa salatu la tatawwu ka salat khoe min salat fardu salat sunat wa sadaqah la tatawwu ka barichak min wajib min sunat wajib no zakat hai sunat no khoe أبي دايل يتفو جل أن أصدق ثم لا والصيام له تطوع بوه كمين السنة داي بوه واجب بوه سنة والحج له تطوع هاي كان تفو حجي كمين بوه تفو حجي ركن الإسلام حج الإسلام حجي الإسلام كا حجي سنة داي وبر الوالدين له واجب وتطوع كا تفو الأجر فوق من داي كمين واجب مين سنة داي هذا كذا هلا جن رأى ما تقول ستا مين واجب مين سنان چن ولأن صوم التطوع يزداد به إيمان المسلم وثوابه عند الله عز وجل ولولا أن الله شرع صوم التطوع لكان صوم التطوع بدعة يأثم بها الإنسان لو ساتا بو سنان لي كي تو اوي نيك مسلم بان بن تايم نو إيمان របស់ كي هاي نن فال بون របស់ كي جمبو الله سبحانه وتعالى ប្រសិនបើអល់ឡោះតាឡាមិនបានប្រើឲ្យបួសសុណាត់ទេនោះយើងនឹងឃើញថាការបួសសុណាត់ច្បាស់ជាបិទអះជាមិនខានដែលធ្វើទៅមានទុសាអញ្ចឹងដោយសារតែអល់ឡោះសុណាត់តាឡាប្រើគឺមានន័យថាបួសសុណាត់នេះគឺជាអ៊ីបាដាតណាការតអាចទៅចំពោះអល់ឡោះសុបហានាហូវតាឡាវមានូហ៊ីអានសោមីហីហើយអ្វីដែលគេបានហាមឃាត់អំពីការបួសរបស់ការបួសវាការធ្វើវាការបួសរបស់វាអញ្ចឹងនៅក្នុងបាបនេះគឺអ្វីដែលសុណាត់ឲ្យបួសនិងអ្វីមនុស្សយានសោមីហីនិងអ្វីដែលគេហាមមិនឲ្យបួសអញ្ចឹងមានន័យថានៅក្នុងបាបនេះមនុស្សយានសោមីមានលយាមនៅថ្ងៃដែលហុកុមអ៊ីស្លាមហាមមិនឲ្យបួសផងដែរវណ្ណះយានិសិយាអលិសោមីកាត់យ៉ាគូនលីអម្រិនយតាឡាកូប៊ីសខ្សវកាត់យ៉ាគូនលីអម្រិនយតាឡាកូប៊ីសザមានគមាសយ៉ាទីអ៊ីនសាអល់ឡោះតាឡាហើយការដែលខត់អំពីការបួសហ្នឹងគឺជួនកាលវាពាក់ព័ន្ធទៅនឹងបុគ្គលផ្ទាល់ហើយជួនកាលទៀតវាពាក់ព័ន្ធទៅនឹងពេលវេលាដែលយើងនឹងលើកមកបកស្រាយនៅពេលដែលដល់កន្លែងរបស់វាអ៊ីនសាអល់ឡោះអញ្ចឹងនៅថ្ងៃនេះគឺយើងចូលដល់បាបការសុណាត់ឲ្យបួសហើយនឹងអ្វីដែលគេហាមមិនឲ្យបួសអញ្ចឹងនៅក្នុងហាឌីសបាបទីមួយនេះហាឌីសទីមួយក្នុងបាបនេះគឺយើងលើកឡើងអំពីហាឌីសអប៊ីកតាដាអានអប៊ីកតាដាអលអនសារីរ៉ាឌីយ៉ាឡោះអានហូអានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាម
سئل عن صوم يوم عرفة فقال يكفر السنة الماضية والباقية، وسئل عن صوم يوم عاشوراء فقال يكفر السنة الماضية، وسئل عن صوم يوم الاثنين فقال ذاك يوم ولدت فيه وبعثت فيه أو أنزل علي فيه، رواه إمام مسلم. Trong hadith Ampi Abi Qatadah Al-Ansari radiyallahu anhu pernah Rasulullah trong ban kỳ su Ampi ka buh do thay Arafah. Rasulullah ka shai tha yukafiru sanat al-madiyat wal-baqiyah. Kư kê bao du sa chanam kan long tớ hai na chanam no khang mok. Hai kê ban su qua tít Ampi ka buh do thay Ashura. Rasulullah ka shai tha يكفر السنة الماضية كي الله تعالى باه دوسا آي نشنام دبان كلا مروج وسئل عن صوم يوم الاثنين هاي كي بان سوء في كابوه نتغي اثنين فقال ذاك يوم ولدت فيه نتغي اثنين بوه نتغي چانو كي نتغي دائل كي سمرال نتغي دائل كي برسوت قوات نتغي نو وبعثت فيه هاي نتغي دائل كي چتان شم او انزل علي فيه ركا كي bằng cho cái ta mà lỡ chồng chẳng mà lỡ Nabi Muhammad sallallahu alaihi wasallam chẳng bay thay đi cái xua Nabi sallallahu alaihi wasallam làm việc cả bố nó nóng thay thằng bay nè số ý là cái xua cứ xem đâu thì lỡ mà bị yến mà nó nóng kéo thà bị nạn lên mà trốn cái xua chẳng ở trên đây bảo viết mà thà mọc sơn bảo viết mình chăm bay đăng thay này nà thế sầm khán cứ hữu công thà vẫn nói المقصود معرفة الحكم لا معرفة السائل كي مقصود ربما فيه كي دن حكم من جامعة دن في نأسور تي جن لك لعب في حكم جن نبي صلى الله عليه وسلم نحن حديث دا كي سوى في نبي صلى الله عليه وسلم في كا صوم يوم عرفة كا بوه نتخي عرفة جن قد ها ថ្ងៃអារ៉ាហ្វាគឺថ្ងៃទី9ឌុលហិជ្ជាថ្ងៃទី9ខែហាជីហើយគេឲ្យឈ្មោះថាថ្ងៃអារ៉ាហ្វាហ្នឹងដោយសារតែអ្នកដែលធ្វើហាជីទាំងអស់កំពុងតែវូកូហ្វនៅអារ៉ាហ្វាហើយអារ៉ាហ្វានោះទៀតគឺជាឈ្មោះនៃទីកន្លែងមួយដែលត្រូវបានគេស្គាល់ទាំងអស់គ្នាដែលអ្នកដែលធ្វើហាជីត្រូវតែនៅទីនោះដែលវាជារុកុននៃការធ្វើហាជីដែលឲ្យមានដូចក្នុងអ៊ុមរ៉ះទេមានន័យថារុកុនហាជីក្រៅពីវូកូហ្វនៅអារ៉ាហ្វាហ្នឹងគឺមានដូចអ៊ុមរ៉ះដូចជាតវ៉ាហ្វណានៅក្នុងអ៊ុមរ៉ះមានដូចជាតវ៉ាហ្វមានសាអ៊ីនិងអ៊ីហ្រ៉មសត្វតៃរុកុនតវ៉ាហ្វរុសាអ៊ីហើយនិងអ៊ីហ្រ៉មសត្វតៃរុកុនក៏ប៉ុន្តែទាំង3ហ្នឹងគឺមាននៅក្នុងអ៊ុមរ៉ះដល់ឡែកវូកូហ្វនៅអារ៉ាហ្វាហ្នឹងអត់មាននៅក្នុងអ៊ុមរ៉ះទេអ៊ុមរ៉ះអត់ចាំបាច់ទៅអារ៉ាហ្វាទេដូច្នេះហើយទៅនប៊ីសល្លោះហ្វអាឡៃហ៊ីសឡាមមានប្រសាសន៍ថាអលហជ្ជអារ៉ាហ្វាការធ្វើហជីគឺចាំបាច់ទៅតែវូកូហ្វនៅអារ៉ាហ្វាហើយគឺការវគូសនៅអារ៉ាហ្វាហើយគេឲ្យឈ្មោះថាអារ៉ាហ្វានោះគឺដោយសារតែមានកោលជាច្រើនដែលសំត្រូវជាងគេនោះគឺគេឲ្យឈ្មោះថាអារ៉ាហ្វាដោយសារតែមូរតាហ្វៈដោយសារតែទីនោះខ្ពស់ជាងគេណាខ្ពស់ជាងគេដោយសារអត្ថន័យដើមនៅក្នុងភាសាអារ៉ាប់អេនរ៉ោហៃហ្វានោះគឺសំដៅទៅលើអ្វីដែលទីខ្ពស់ណាខ្ពស់បំផុតហ្នឹង فقالوا يكفر السنة الماضية والباقية អល់ឡោះតាឡាបោះពូនឬក៏ទុសាអុយបោះអង្គពូនទុសាអុយឆ្នាំកន្លងឆ្នាំដែលនៅខាងមុខគឺមានន័យថាយូកាភេរូក្របដណ្ដប់ទុសារបស់យើងបំបត្តិចោលតែម្ដងបំបត្តិទុសារបស់យើងចោលបានថាលើកឡើងទោសណាអញ្ចឹងពីថ្ងៃ9ឌុលហិជ្ជារហូតដល់ថ្ងៃទី9ឌុលហិជ្ជាវិញថ្ងៃអារ៉ាហ្វាដល់ថ្ងៃអារ៉ាហ្វាវិញដល់សារនៅសម័យនប៊ីសល្លោះអាឡៃហ៊ីសឡាមអត់មានកំណត់ឆ្នាំទេឆ្នាំទីប្រហែលហិជ្រាអត់មានទេការកំណត់ឆ្នាំហ្នឹងគឺក្រោយនប៊ីសល្លោះអាឡៃហ៊ីសឡាមវ៉ាហ្វាត់ទៅក្រោយពេលដែលរ៉ាស៊ូលឡោះទទួលមរណភាពទៅបានគេចាប់តាំងបណ្ដានៅសម័យខាលីហ្វាបានចាប់ប្រជុំបង្កើតនៅឆ្នាំហិជ្រីហ្នឹងឆ្នាំហិជ្រីដែលយើងសម្គាល់បានរាល់ថ្ងៃឆ្នាំទីប្រហែលហិជ្រីហ្នឹងណាហិជ្រាហ្នឹងតែនៅសម័យរ៉ាស៊ូលឡោះគឺអត់មានកំណត់ឆ្នាំយ៉ាងទេណាអ្នកមានតែខែតែប៉ុណ្ណោះអញ្ចឹងមានន័យថាអល់ឡោះតាឡាមកអះពូនអស់ឆ្នាំនៅខាងមុខហ្នឹងមានន័យថាពីថ្ងៃអារ៉ាហ្វារហូតដល់ថ្ងៃអារ៉ាហ្វាវិញ
فهمت الباقية منتها مستقبلة شنام لكم مو سنة ماضية شنام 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 كن لون فوت بانتها في بمبون أرفا هنا تو أمبون أرفا شنام تو هاي بمبون أرفا نتير تو أمبون أرفا شنام مو كتير نا في شنام الله تعالى أمبون أوي نو كابو هاي أرفا هنا نوبيدا كيسو كون أمبي هاي بو عاشورا هاي بو عاشورا نن كي جيت هاي تي داب كاي محرم هاي تي داب نكاي محرم فقوله فقال يكفر السنة الماضية في الله سبحانه وتعالى باو دوسا اوي مشنام كلون فوت داي شن كا باو دوسا اوي مشنام كلون فوت ني كا باو دوسا ني كي سمداو تل لو كا باو دوسا توج كا جمريه نو با بكام داي هاو تا دوسا توج هات اي بان تا دوسا توج اني جمهور علماء كي تبت تا نبي صلى الله عليه وسلم امين ملح لك تي ការបោសទូសាការអភ័យទោសនៅបាបកម្មហ្នឹងគឺរាល់បាបកម្មដែលមានមិនថាតូចមិនថាធំគឺត្រូវបោសទាំងអស់អានេះបើយើងគិតតាមអត្ថន័យរួមរបស់វាក៏ប៉ុន្តែយមហូតអ៊ូឡាម៉ាគឺយល់ឃើញថាអ៊ូឡាម៉ាភាច្រើនគឺយល់ឃើញថាការបោសទូសានេះគឺសំដៅទៅលើតែទូសាតូចតែប៉ុណ្ណោះមានន័យថាទូសាធំអល្លាហ៍តាឡាអត់បោសហើយទេដោយសារតែយើងមើលក្នុងហាឌីសនៃនប៊ីសល្លោះអាឡៃហ៊ីសឡាមមានប្រសាសន៍ថាអស្សឡាវ៉ាតុលខំសوالجمعة إلى الجمعة ورمضان إلى رمضان مكفرات لما بينهن ما اجتنبت الكبائر في صلاة برامبيل جلاح بيل صلاة برامبيل جلاح بي جمعة موتة جمعة موتة جلاح بي رمضان موتة رمضان موتة ربان الله تعالى باه دوسا تك اه درابنا كي جيبين ركو جاء جاء ينبي كابر برد دوسا ثم دوشنا ميريت ها ធ្វើអាម៉ារ៉ានដែលវ៉ាជិបហ្វារឌូដែលជារុកនអ៊ីស្លាមមានទាំងសាឡាត់ជុំអាតមានទាំងសាឡាត់5ពេលមានទាំងប៊ូខារ៉ាម៉ាឌនអល់ឡោះតាឡាបានអំពូនឌូសាឲ្យដែលត្រឹមតែឌូសាទូចតែប៉ុណ្ណោះដែលបញ្ជាក់ថាមៃយទូនីបាទិលកាបាអ៊ីរនៅពេលណាដែលវាចាឬក៏លះបង់អំពីកិច្ចផុតអំពីការប្រព្រឹត្តឌូសាធំអញ្ចឹងអល់ឡោះតាឡាបោសឌូសាឲ្យទូចទូចទេកាលណាមានឌូសាធំអល់ឡោះតាឡាអត់បោសឲ្យទេនេះសំដៅទៅលើការសាឡាត់ការប៊ូនិងសាឡាត់ជុំអាតផងចុះទម្រាំតែប្រការសុណាត់បុះដូចជាថ្ងៃអារ៉ាហ្វាដូចជាថ្ងៃអាសរ៉ានេះជាដើមគឺមិនអាចទៅរួចទេដែលអល់ឡោះស៊ុបហានវតាឡាបោសទាំងរសាធុចទាំងរសាធំនោះនោះមានន័យថាសំបីសាឡាតមិនអាចបោសរសាធំផងអញ្ចឹងទេបុះត្រឹមតែសុណាត់នេះមិនអាចបោសរសាធំបានទេដូច្នេះហើយទៅភាគច្រើននៃឧលម៉ាគឺសំដៅទៅលើការបោសរសាធុចតែប៉ុណ្ណោះដែលអល់ឡោះស៊ុបតាឡាឬក៏ដែលណាប៊ីសល្លោះអាឡៃហ្វាបានសន្យានៅក្នុងហាឌីសនេះនៅក្នុងហាឌីសបានបញ្ជាក់ទៀតថាវ៉ូស៊ូអ៊ីឡាអានសោមីយ៉ោមីលស្នៃនីយ៉ោមីលស្នៃនីគេបានសួរណាប៊ីអំពីការបួសនៅថ្ងៃច័ន្ទថ្ងៃច័ន្ទយ៉ោមីលស្នៃនីគឺថ្ងៃច័ន្ទហ្វកលហ្សាកាយ៉ោមុនថ្ងៃនោះគឺជាថ្ងៃដែលអល់ឡោះស៊ុបហានតាឡាវូលិតទូហ្វីថ្ងៃដែលគេប្រសូតខ្ញុំមកថ្ងៃដែលម្ដាយរបស់គាត់ប្រសូតគាត់មកគឺនៅថ្ងៃច័ន្ទវ៉ាប៊ូអ៊ីសទូហ្វីហើយថ្ងៃដែលគេចាត់តាំងជារ៉ាស៊ូលអូអ៊ុនស៊ីលអាឡៃឬក៏ថ្ងៃដែលគេបញ្ចុះវ៉ាហ៊ីមកឲ្យណាប៊ីអូកន្លែងហ្នឹងឬកន្លែងហ្នឹងគឺមានន័យថាសាក់គូសាក់គុនមីនរ៉ាប៊ីមានន័យថាការសាក់ការសង្ស័យមកពីអ្នកដែលរ៉ាប៊ីអ្នកដែលរ៉ាប៊ីហាឌីសសង្ស័យមិនដឹងជាវ៉ាអ៊ីសទូឬក៏អូអ៊ុនស៊ីលទូអាឡៃទេអញ្ចឹងអត្ថន័យរបស់វាប្រសិនបើបុអ៊ីសទូអូអ៊ុនស៊ីលទូអាឡៃយ៉ានេះគឺការបញ្ចុះវ៉ាហ៊ីមកកាន់ណាប៊ីមូហាម៉ាត់សល្លោះអាឡៃហ៊ីសសឡាមចាអញ្ចឹងថ្ងៃដែលគេអល់ឡោះតាឡាថ្ងៃដែលគេប្រសូតណាប៊ីមកក៏ថ្ងៃច័ន្ទហើយថ្ងៃគេចាត់តាំងណាប៊ីឬក៏បញ្ជូនសារមកឲ្យណាប៊ីហ្នឹងក៏ថ្ងៃច័ន្ទដែរអញ្ចឹងណាប៊ីសល្លោះអាឡៃហ៊ីសសឡាមបុថ្ងៃច័ន្ទនោះយ៉ាអញ្ចឹងនេះគឺជាអត្ថន័យហាឌីសដែលណាប៊ីសល្លោះអាឡៃហ៊ីសឡាមត្រូវបានគេសួរអំពីការបួស3ថ្ងៃទី1បួសថ្ងៃអារ៉ាហ្វាណាប៊ីឆ្លើយថាអល់ឡោះតាឡាបានអំពូនឲ្យឌូសា2ឆ្នាំឆ្នាំទៅឆ្នាំនោះឆ្នាំនោះខាងមុខទី2បួសថ្ងៃអាសូរ៉ាថ្ងៃទី10ខែមហារ៉មអល់ឡោះតាឡាបានអំពូនឲ្យឌូសា1ឆ្នាំទី3គេសួរអំពីការបួសថ្ងៃអ៊ីស្រាអែលគាត់ថាថ្ងៃនេះគឺថ្ងៃល្អដែរថ្ងៃអ៊ីស្រាអែលថ្ងៃច័ន្ទគឺថ្ងៃពិសេសដែលគេបង្កើតគេប្រសូតគាត់មកហើយគេចាត់តាំងគាត់ជារ៉ាស៊ូលឬក៏បញ្ជូនវ៉ាហ៊ីមកយ៉ា
chân nó ngay đi cứ dương ban lực lang nó hành đấy hay đi cứ chia tay bảo viết chân to mà tiếp dương chia diêm lực lang nó phá vỡ hết hà hadis phá vỡ hết bạn này thay chúng nói ở trong nó trong hadis đại chỉ cả lực lang rồi bảo xây xây men rồi mà hùng lo dương xôm lực nặng lực dương thì lực nặng sừng khép nó ở trên đây đã có bỏ được giá cứ dương sừng khép ở trên đây bảo có được sao pele rồi bảo dương khi mình không nói thì mỗi hai الصحابة رضي الله عنهم على العلم الشرعي thì mỗi bằng hai những khi bạn đang sao bắt رضي الله عنهم chi diêm riêng ilmu nè riêng ilmu đòi phụ kê tay giả su ông pi cả bốn ngày ở pha bốn ngày ở ra bốn ngày chán nữa cái gì hai đấy ban chia sao bắt chi diêm xoay rock nói chấm đây với chi riêng ilmu là phần bậc لأنهم يعلمون أنه لا يمكن أن يقبل الله تعالى من العبادة إلا ما وافق الشريعة لقول النبي صلى الله عليه وسلم من عمل عملا ليس عليه أمرنا فهو رد بصح تا صحابات في يوم رين صوت سوء دين دار في حكم بصح تا بوكي دن يشبات Allah Ta'ala mình ai cho tuôn dọc nấu ảm ảm lưu có ý bà đất nào ngồi được tế lúc ta ta vì thừa ta sớp ta nâng hủ công xa rì ạc bà này ta thừa trâu ảm ảm ý bà đất là thừa trâu tập Allah Ta'ala ta tuôn dọc bà sân chi ảm ảm ý bà đất là thừa mình trâu ta buôn cho bà bảo vệ được tế vì xét thừa mình đôi ta nâng xôn nà nà bì thừa mình bàn đôi ta nâng ở Nabi Sallallahu Alaihi Wasallam bàn prap bàn bằng riêng bàn nô mộng được tế Allah Ta'ala mình tuôn dọc tế đời Nabi sallallahu alaihi wasallam miền phát thế, man amila amalan laysa alaihi amruna fa huwa radd. Nên ai hay thưa amal away mỗi đai mình men chi kịch ca đai là bị thưa được gọi away đai là bị prao nội tế fa huwa radd. Trâu ban khi phải để sao chọn trâu ban Allah ta đã chọn chọn mình tu luyện nội tế. Fahum yatlubun ilm shari'ati. Fahum yatlubun ilm shari'ati min ajli an ya'budu Allah ala basira la li mujarrad al ilm عكس ما عليه كثير من الناس الجو جاب بوكات بو صاحبات كي سواي روك رين علمو حكم شريعات من أجل أن يعبد الله داي داي سا تاي كو بمنون دم باي كو روب تو إبارات تجبو الله سبحانه وتعالى داي ترم ترو داي ترم ترو داي ما من كران تاي دن دن روتي بانه تا صاحبات سو نن سو جان اوي Nabi Pram mong đồng bài thuê rất trâu. Mình mến con là xua chẳng đăng cái chào luôn thế. Nè, vì tôi bị ở đây mà ở đây cả thế rôn mình là nà xí ở dầu mà. Khó bị bình đô phía chán bê lạc bạch bọn ní. Yes, alo yab hát an hốc mùl mắs ala an hốc mùl mắs ala tì. Thùm mà la yạc mà lùi bì hà illa qalil. Mình đô bạch bọn nó xua hù công à hù công đi mấy tuôn. Anh ấy thôi tao mấy hù công về mấy cha cha. Xua bằng tay. Nó bị là đăng hái của nó là đăng tí tại cả nó vót cứ tịch tuổi chẳng đi cứ chia bánh hà nấu xe máy và cho bán đầy mà luôn phía trán cứ chẳng đấy chẳng thế nếu cứ chia với đại cả lãng hơi dường mơ cùng rưu sà bắt rồi dân lo hẳn hôm xua là bị xa lo hoàn hình xa nằm mấy ăn vót xua buông ca buông ngay xa nền xua ca buông ngay ả rộp pha xua bị ca buông xua nát ngay ả chua ra Phật tế bà dương ở lâu này tôn buộc ngay Ả Rập Pháp Pá La Mách Ả Lạc Tạ La Bao Pá La Bao Dù Sao Pí Chá Nam Bà tỏ mong xuống ta còn buộc ớt Né Cứ phía tất cả lại buộc Buộc ngay Ả Sura còn chẳng đại Buộc ngay chăn ngay Sinai Ngay Sinai ngay chăn ngay không mê chăng tộc Xuân Nát Bà Chăm Sập Đà Pá La Hồ Cha Cha Xuân Nát Nabi Cha Cha Họ đăng hai Hàm thì là đăng Phật tế xuống ta ăn vọt ấy phía tới chắc dường mưa ca y bà đặt bùa đi cứ cầm ro được thôi đấy nó xong chứ không bị sọc kế nè nó xa tại bùa rồi heo và y bà đặt xem xây xuân nát đôi chứ xa bà yáng xua lệ nhàng xuân nát xua lệ xa đặt có xuân nát xua lệ kra bì giá kết tối miên xuân nát đôi chứ xa đặt có thầm nát xua lệ miên lối xa đặt có thương chứ mua chăng cha như thế xa đặt có ai nè kê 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 Sembahyang kerabi fardu itu mien sunat rawatib, mien sunat kia mulai khai Ramadan, mien sunat om fardu itu Thuê, suruh thuê Dasa ad hot iman deh Tapi bapak buh Kira kemrah
đó sao ấy là sao bố ăn là hát mà ngày bằng gì còn thay lại bố sốt nát này là bố có đó làm trong có đó làm trong xong tục đó là tục đó là chấm mò đó kia kia rong giòn và còn xong chẳng hạn này nó mình đưa phải ban chẳng đó sao iman vì miền cầm rật đưa sờ bài đơn giao với cháu vì lệch ở đường kết iman ở chẳng cháu chẳng thế ai cho phật tu ở rui rui chứ phật tu ở rui rui chứ chuẩn kia phật tu nó ăn rui tiền phật tu ở rui tiền chẳng khó khăn gì ngay này bởi vì mơ tha nu lo chuyện phải cho hay năng vấn đề sao bát radhiyallahu anhu để chỗ nào chúng ta tìm pi chúng ta tìm pi sunat bố nó thấy arafah nó không hà đi cứ bằng hai những đăng thá Allah subhanahu wa taala ban đã sunat bố nó thấy arafah hai bố sơn nát thay ở pha này đợt xa tại à khóc này sẽ ba bố mình tập đi bên sau và sau ba bị ở đây đợt xa tại mới cầm rắt này phật bón đại Allah ta là ơi đại dương thuật ba nó cứ Allah subhanahu ta là bao pha là bao thứ xa ơi pi nam bao pha là bao thứ xa bao vừa bao bậc cam lục liên bao bậc cam bao dưới pi nam mà thứ xa tôi nhận chẳng thế sơn nát ở dưới bố nó thay ở pha thay đại địa hà chí tâu một cô thuộc ở pha nước lên thế nè đại lâu ả rập pha ta vẫn nói lượng lên thế nè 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 hay gì lâu ả rập pha cứ áp dal mình chăm bạch bồ tí áp dal mình chăm bạch bồ tí đó sao thế là bi sallallahu alaihi wasallam anhu đã bị qadh min laban yom ả rập pha và sharibahu và nas yanzurun nông nông sahih bukhari muslim bản chép ha Nabi sallallahu alaihi wasallam thay quật nâu cú ả rập pha thằng quật xong tức đó mà kêu tức đó cô mà kêu mà cái mà còn phát hai mà nó mơ khơi nhọc thì chẳng còn phát hai ơi ơi khơi nhọc thì trong bằng hai khơi thế có trong bằng hai khơi thế anh ha là lấy sợi dầu một sâu mì liền mình kêu là vác cái phan bị ả phà trong bằng hai thằng này ngày nắng mình mới chỉ ngày là bùa tê sầm rạp để đá một cúp nấu ả phà chẳng صحيح لو قال جمهور علماء انه لمن لم يقف بعرفه بو នេះគឺសំសុណាតសម្រាប់អ្នកដែលមិនវកូហ្វនៅអារ៉ាហ្វាទៅពេលធ្វើហាជីហ្នឹង فا اما من كان واقفا بها فالمشروع له ان يفطر រីឯអ្នកដែលវកូហ្វនៅអារ៉ាហ្វាពេលទៅធ្វើហាជីនៅថ្ងៃហ្នឹងគឺគេទៀមទីឲ្យគាត់ស្រ័យបួសមិនចាំបាច់បួសទេណាواستدل هؤلاء بأنه يروى عن النبي صلى الله عليه وسلم أنه نهى عن يوم عن صوم يوم عرفة بعرفة هاي جمهور علماء تنو كي بان استدلال حكم يوك دليل موك دعوي من روايات عن بي نبي صلى الله عليه وسلم تا نبي بان هام عن بي كا بوح تغي عرفة نو تقدي عرفة وهذا الحديث إن كان ضعيفا لكن يشهد له فعل النبي صلى الله عليه وسلم الثابت الصحيح أنه صلى الله عليه وسلم أوتي بعرفة أوتي يوم عرفة بقدح من لبن فشربه والناس ينظرون إليه حديث ما يمينيك سوبايا حديث صحيح كبان تا جوي بنغرن داي حديث صحيح تام يأتون بربا رسول الله صلى الله عليه وسلم تبور رسول الله لا يمان لك لك ما يمينيك đây là bị ham nó cứ hadith da'if còn ta ở ngoài đây hadith sahih cứ từng vơ vào rasul lọc toàn thầm đó chuối bằng rừng hadith nắng đây là bị xong tức đọc cô bà cao bó quật phát hai mình lúc mơ tất cả là bị xong lo hoa lấy xong ngọt nế và hà đà yà dân lùa là anh là mashru'a huwa al-fitru nếu cứ chí ở ngoài đây bằng hai khuyên tha ở ngoài đây tìm tiên nó không cóm cứ sài bố mình đồng rồi bố tế nó thay ả rập phá năng chẳng nếu cứ chí ở ngoài đây sẽ rời mất lọc bàn được lại أنه يستحب صوم يوم عشرة أنه يستحب صوم يوم يستحب صوم يوم عشرة صوم يوم عشرة تغي عشرة تبون كي سنة أبون تغي عشرة ونقول في وجه استحباب ما ذكرناه في صوم يوم عرفة đời dương thang sunat nát đứng đời xa tế đối với đại lực lang ở với đại dương lực lang nó thay ở phàm mình nhân chân
បញ្ជាក់អំពីផលបុណ្យរបស់វាអល់ឡោះស៊ុបហានាហូវតាឡាលើកឬក៏មហាហំពូនទូសាប៉ះមហាហំពូនទូសារយៈពេលមួយឆ្នាំដែរណាហើយហិកម៉ាត់របស់វាមានហិកម៉ាត់ដែរការបួសនៅថ្ងៃអារ៉ាហ្វានេះគឺមានហិកម៉ាត់របស់វាដែលនប៊ីសល្លោះអាឡៃសាឡាំនៅពេលដែលគាត់មកដល់ម៉ាឌីណាឃើញពួកយ៉ាហ៊ូតណាសោមបួសនៅថ្ងៃអារ៉ាហ្វានអលហិកម៉ាទ៍មិនដាលិកអានយោមអាស៊ូរ៉ាយោមអានជាឡោះហ្វីហ៊ីមូសាវកោមវអក្រកហ្វីរ្អូនវកោមហិកម៉ាត់នៅថ្ងៃនោះគឺថ្ងៃអាស៊ូរ៉ានោះគឺជាថ្ងៃដែលអល់ឡោះស៊ុបហានាហូវតាឡាបានជួយសង្គ្រោះមូសានិងកោមរបស់គាត់ហើយបើអក្រកោវអក្រកហ្វីរ្អូនវកោមហូអល់ឡោះតាឡាបានពលិចហ្វីរ្អូនហើយនិងកោមកងទ័ពរបស់ហ្វីរ្អូនولما قدم النبي صلى الله عليه وسلم المدينة وجد الناس يصومون يوم عاشوراء نبدا النبي صلى الله عليه وسلم مدى المدينة كبان كوي منو تشان بو نو ثغاي عاشوراء وقالوا ان هذا يوم وقالوا ان هذا اليوم يوم انجى الله فيه موسى وقومه واغرق فرعون وقومه فنحن نصومه شكرا فقال النبي صلى الله عليه وسلم نحن اولى بموسى منكم وصامه وامر الناس بصيامه نبي ដែរ النبي صلى الله عليه وسلم ឃើញគេបួសច្រើននៅមាឌីណាថ្ងៃអាសូរ៉ានឹង النبي صلى الله عليه وسلم ក៏បានសួរណា النبي صلى الله عليه وسلم ក៏បានសួរថាហេតុអីបានជាបួសថ្ងៃអាសូរ៉ានឹងពួកគេឆ្លើយថាថ្ងៃនេះគឺជាថ្ងៃដែល Allah Subhanahu Wa Ta'ala ជួយសង្គ្រោះ النبي មូសានិងកងរបស់គាត់ហើយជាថ្ងៃដែល Allah Ta'ala ពលិចហ្វីរ៉ោនហើយនិងកងទ័ពរបស់ហ្វីរ៉ោនដូច្នេះពួកយើងបួសដើម្បីថ្លែងអរគុណដល់ចំពោះ Allah Subhanahu Wa Ta'ala Nabi ក៏ឆ្លើយថា نحن أولى بموسى منكم យើងពួកយើងនេះរត់តែមានអធិភាពជាពួកអ្នកទៀតចំពោះ Nabi Musa Alayhi Salatu Wassalam ដូច្នេះ Nabi ក៏បួសហើយក៏ប្រាឲ្យគេបួសនៅថ្ងៃ Ashura នោះដែរទៅ وقد ذهب كثير من أهل العلم أن صومه كان واجبا ثم نسخ بصوم رمضان أهل العلم علماء ភាគច្រើនបានយល់ឃើញថាដើមឡើយបួសថ្ងៃអាសូរ៉ានឹងគឺវ៉ាជីបហើយត្រូវបានលុបចោលដោយការបួសខែរ៉ាម៉ាឌននេះឯងនៅពេលដែលអល់ឡោះតាឡាប្រោយបួសខែរ៉ាម៉ាឌននេះក៏បួសថ្ងៃអាសូរ៉ានឹងលែងការទៅជាវ៉ាជីបទៅជាបួសសុណាតវិញធម្មតាទៅណាអញ្ចឹងនេះគឺជាហិកម៉ាត់នៃការបួសថ្ងៃអាសូរ៉ាហើយដែលយើងបានលើកឡើងច្រើនមកហើយពាក់ព័ន្ធទៅនឹងហិកម៉ាត់របស់វានៅថ្ងៃដែលយើងបួសថ្ងៃអាសូរ៉ានឹងចាأن النعمة الله على المسلمين في الأمم السابقة هي نعمة على جنسهم إلى يوم القيامة. ليف سكرة يهذا نعمة رب الله سبحانه وتعالى. دل دل أو جبوه نع إسلام نو جبنوان من إسلام أمات أمات من. ويكو جي نعمة جبوه أمات إسلام فهنا رهوت لك تلك يامة. أو دل إسلام تطوبان نعمة دوشني. فانتصار المسلمين في الأمم السابقة هو من نعمة الله علينا. កាលដែលអល់ឡោះតាឡាជួយសង្គ្រោះដល់អ្នកអ៊ីស្លាមចំនួនមុនសម័យនប៊ីមូសាវាគឺជាអ្នកអាម៉ាត់មួយសម្រាប់ពួកគេហើយក៏ជាអ្នកអាម៉ាត់សម្រាប់យើងនេះដែរអ្នកអាម៉ាត់ទុនអ្នកមិនអ្នកមតិឡាហ៊ី علينا ជាអ្នកអាម៉ាត់របស់អល់ឡោះសម្ហាតាឡាទៅលើចំពោះពួកយើងទាំងអស់គ្នាវលីហាដាសមនប៊ីយូសលឡាហ៊ូអាឡៃវសលមហាដាលយោមឈុក្រាន់លីឡាហ៊ី على ما អាន្អាមបីហ៊ី على មូសាវកោមីដូច្នេះហើយទុំនប៊ីសលឡាហ៊ូអាឡៃវសលមសល្លោះអាឡៃសាឡាមបួសនៅថ្ងៃនេះដោយសុគតអរគុណចំពោះអល់ឡោះស៊ុបហានាហូវតាឡាទៅលើអ្វីដែលអល់ឡោះតាឡាបានផ្ដល់នេមាទៅលើនប៊ីមូសាហើយនិងកោមរបស់គាត់ហៃទអាន់ជាហុមមីនអល់ហ្គារកីវនសរ៉ាហុមអាឡាហ្វីរ្អូនីអាឡាហ្វីរ្អូនាវអ្ហ្គារកហូវកោមហូដោយសារតែអល់ឡោះតាឡាឲ្យពួកគេបានរួចខ្លួនអំពីការលិចលង់ណាហើយជួយសង្គ្រោះពួកគេអំពីហ្វីរ្អូនហើយនិងកងទ័ពរបស់ហ្វីរ្អូននៅកោមរបស់ហ្វីរ៉ោនដោយឲ្យពួកគេលិចលង់នៅក្នុងសមុទ្រអានតាក្វីរ៉ាយកូនហ្វីលម៉ាឌីវលមុស្តាក់បលលីកោលីអស្សនាតលម៉ាឌីយ៉ាវលបាកីយ៉ាការបោះរុសានេះគឺសម្រាប់ឆ្នាំកន្លងទៅណាឆ្នាំកន្លងទៅហើយនៅឆ្នាំទៅពេលខាងមុខឆ្នាំខាងមុខឆ្នាំកន្លងទៅនោះឆ្នាំទៅយហាឆ្នាំទៅឆ្នាំនៅខាងមុខគេហៅឆ្នាំឆ្នាំមុខឆ្នាំក្រោយយើងហៅថា
ភាសាខ្មែរយើងហៅឆ្នាំក្រោយឆ្នាំទៅហើយឆ្នាំក្រោយឆ្នាំកន្លងទៅហើយកន្លងទៅហើយនឹងហៅឆ្នាំទៅតែឆ្នាំខាងមុខដែលមកដល់ហ្នឹងយើងហៅថាឆ្នាំក្រោយដែរមិនគិតណាឆ្នាំក្រោយបានន័យថាឆ្នាំក្រោយឆ្នាំនេះក្រោយក្រោយពីឆ្នាំបច្ចុប្បន្ននេះបានយើងហៅថាឆ្នាំក្រោយហ្នឹងអញ្ចឹងនៅក្នុងភាសាអារ៉ាប់គេហៅថាសនាអលបាកីយ៉ាបានន័យថាឆ្នាំដែលដល់សល់ដែលនឹងមកដល់ចាំតែ2ឆ្នាំអល្លាហ៍តាឡាបោទសាអុយ ولكن المستقبل على سبيل الدوام ក៏ប៉ុន្តែអនាគតនៅឆ្នាំអនាគតនឹងគឺទៅតាម سبيل الدوام តាមវិធីមានន័យថាអីមដលហាយាឡាំយារិតអ៊ីឡាលីរ៉ាស៊ូលឡាសឡឡោះអាឡៃហ៊ីវសឡាំវលីអាហ៍លីលបាដរអម៉ាហ្វីហកឌរ៉ាស៊ូលហ្វកតកាលអល្លាហ៍តាឡាលីយ៉ាហ្វីរឡកាលីយ៉ាហ្វីរឡកាឡោះម៉ាតកដមមីនហ្សំប៊ីវម៉ាតអខរអញ្ចឹងមានន័យថាអល្លាហ៍តាឡាបានពោលឲ្យឆ្នាំដែលកន្លងទៅមដលហាយាឆ្នាំដែលកន្លងទៅនោះគឺអាឡាសាវីលដវ៉ាមានន័យថារយៈពេលមួយឆ្នាំហ្នឹងមួយឆ្នាំពេញហ្នឹងក្នុងឆាកជីវិតរបស់យើងមួយឆ្នាំពេញហ្នឹងហើយដល់ឡែកការមកអំពូលរយៈពេលមួយឆ្នាំមួយឆ្នាំគឺអត់មានទេលើកលែងតែរ៉ាស៊ូលឡោះមួយឆ្នាំមួយជីវិតមិនមួយឆ្នាំមួយជីវិតនោះគឺមានតែរ៉ាស៊ូលឡោះសល្លោះអាឡៃសឡាមហ្នឹងអាហ្លីបាដាតែប៉ុណ្ណោះណាអាហ្លីបាដាតែប៉ុណ្ណោះអាហ្លីរ៉ាស៊ូលឡោះអល់ឡោះតាឡាប្រាថ្នាម៉េចលីយ៉ាហ្វីរកឡោហ៊ូما تقدم من ذنبك وما تأخر الله تعالى បានពរអ្នកនៅអ្វីដែលបានបានពរអ្នកនៅអ្វីដែលអ្នកបានما تقدم من ذنبك នៅបាបកម្មរបស់អ្នកដែលបានកន្លងមករួចនឹងបាបកម្មរបស់អ្នកដែលនឹងមានហើយនឹងបានកន្លងរួចបានថានប៊ីសឡោះអាឡៃសឡាមគឺមច្ឆាជីវិតរបស់គាត់អល់ឡោះតាឡាបានពរឲ្យរហូតចឹងតែម្ដងដល់ឡែកអាហ៊ីបាដរអ្នកដែលសក្កិមបាដរអាហ៊ីបាដរអ៊ីម៉ាលូម៉ាឈីតុំហ្វកតغفرت لكم ចូលធ្វើចោះនៅអ្វីដែលអ្នកទាំងអស់គ្នាចង់ពិតណាស់យើងបានលើកអភ័យទោសសម្រាប់អ្នកទាំងអស់គ្នាហើយដោយសារយើងដឹងថាអ៊ីស្លាមលេចធ្លោឡើងដោយសង្គ្រាមបដិវត្តគុបរដើមឡើយនបីសល្លោះអាឡៃសឡាមនាំតបដំបងចេញច្បាំងក៏ស្វះបដិវត្តនោះគឺទទួលបានជ័យជំនះដោយសារការពលីរបស់បណ្ដាសាហវ័តដែលចូលរួមសង្គ្រាមបដិវត្តគុបរហ្នឹងហើយធ្វើឲ្យអ៊ីស្លាមលេចធ្លោតាំងពីនោះមកគឺរឹតតែខ្លាំងឡើងខ្លាំងឡើងចឹងទៅយ៉ាហើយតោះមកទៀតគឺអានសោមយោមអារ៉ាហ្វាអាប់ដលមីនសោមយោមអាឈូរ៉ាថ្ងៃបួសនៅថ្ងៃអារ៉ាហ្វាហ្នឹងល្អជាងបួសថ្ងៃអាឈូរ៉ាដោយសារតែនប៊ីសល្លោះអាឡៃសឡាមបួសថ្ងៃអារ៉ាហ្វាណាដោយសារតែនប៊ីសល្លោះអាឡៃសឡាមបញ្ជាក់ថាបួសអារ៉ាហ្វាហ្នឹងអល្លាហ៍តាឡាអាប់ពួនឲ្យ2ឆ្នាំបួសថ្ងៃអាឈូរ៉ាហ្នឹងគឺអល្លាហ៍តាឡាអាប់ពួនឲ្យ1ឆ្នាំالإشارة إلى استحباب صوم يوم الاثنين هاي حديث នេះក៏បានចង្អុលបង្ហាញទៅលើការសន្និដ្ឋានបួសក្នុងថ្ងៃអ៊ីស្រាអែលផងដែរដោយសារតែហេតុអីបានបួសថ្ងៃអ៊ីស្រាអែលក្នុងថ្ងៃនេះផ្សេងក៏មានបញ្ជាក់ផងដែរដែលនប៊ីដែលនប៊ីសល្លោះអាឡៃសឡាមអនុវត្តផ្ទាល់ដោយខ្លួនឯងដល់ឡែកនៅក្នុងហេតុនេះគឺបានបញ្ជាក់អំពីលក្ខណៈពិសេសនៅថ្ងៃណាមួយចឹងថ្ងៃណាក៏ដោយអត់មានលក្ខណៈពិសេសរបស់វាគឺតែងតែមានការជំរុញឲ្យធ្វើល្អណាឡៃឡាទុលកដរគឺមានលក្ខណៈពិសេសដែលអល់ឡោះតាឡាបន្ថែមប៉ះឡាអោយថ្ងៃច័ន្ទគឺលក្ខណៈពិសេសរបស់វាគឺនប៊ីសល្លោះអាឡៃសឡាមគេមកអំពូនអោយគេសម្រាលមកណាថ្ងៃច័ន្ទនប៊ីសម្រាលគេសម្រាលនប៊ីត្រង់ត្រង់ថ្ងៃច័ន្ទឬក៏ហើយនឹងបញ្ចុះវ៉ាហីឬក៏ចាត់តាំងនប៊ីជារ៉ាស៊ូលក៏នៅថ្ងៃច័ន្ទដែរអញ្ចឹងថ្ងៃដែលមានលក្ខណៈពិសេសណាគឺអល់ឡោះសុបតាឡាតែងតែបកការមានការធ្វើអ៊ីបាដាតណាមួយដូចខែរ៉មឌានអញ្ចឹងលក្ខណៈពិសេសរបស់វាគឺចុះកូរ៉ានឆាររ៉មឌានដែលអ៊ុនស៊ីរ៉ាហ្វីលកូរ៉ានដូច្នេះហើយអល់ឡោះតាឡាបានជ្រើសរើសខែនេះណាដើម្បីបួសដោយសារមានមិនចុះកូរ៉ានអញ្ចឹងគឺអល់ឡោះតាឡាបកការមានអ៊ីបាដាតបួសនៅនឹងទៅចាអញ្ចឹងមានន័យថាសរុបសេចក្តីអ្វីដែលគាត់លើកឡើងនេះគឺរាល់នៅពេលថ្ងៃច័ន្ទនេះគឺសន្និដ្ឋានបួសដោយសារវាមានលក្ខណៈពិសេសរបស់ថ្ងៃនោះតែម្ដងចាអញ្ចឹងថ្ងៃនេះគឺយើងចប់ស្លេសប៉ុណ្ណេះណានៅហារីស៊ី1ហើយយើងនឹងដឹងទៀតនៅថ្ងៃស្អែកពាក់ព័ន្ធទៅនឹងបួសសុណាត់ណាគឺបួសសុណាត់6ថ្ងៃសាវ៉ាលបន្ទាប់ពីខែរ៉មឌាននេះយើងនឹងលើកឡើងនៅមជ្ឈិមរបស់យើងនៅថ្ងៃស្អែកអ៊ីនសាអល់ឡោះ
dương ở ban chọc người ta bị tế nó sau vợ chẳng có dương mà lực lượng hai bàn tay là vợ ở đây hàm hàm bốn nó cứ tràn tiết hay ai dương mình to bây giờ tiết inshallah đồng bây ở ban chọc mua kịch tạp